ខ្ញុំបន្ថែមទុកឲ្យបងឯងទៀតទេ។ អើយសុំទោសស្អី ឯងនិយាយធ្វើចេញមកដូចតែអ្នកដតីអញ្ចឹងហ៎។ ខៃបងគឺជាបងប្រុសរបស់ឯងនោះអីអញ្ចឹង បងប្រុសត្រូវតែការពារប្អូនអញ្ចឹងឯងមកទៅផ្ទះ។ ទួងខ្ញុំត្រឹមជាមនុស្សក្រតែភ្នែកតែខ្ញុំជឿ ហៅឡូពូ ចាពូ បងឯងជិះចុះក្នុងទៅទៀតមកឃើញហើយ ខ្ញុំនៅឈរចាំមុខផ្ទះហ្នឹងណាពូណាចា ទេអាជាហ៎ ឯងមកឈរមុខម៉ូតូអញហ្នឹងទៅអីណែ ចង់ទៅងាប់កន្លែងណាផ្សេងជាអានេះចង្អែមតូអញអស់ហើយ អាឈួតខ្ទើយនេះ ហើយមកស្អីចេញពីផ្ទះអញណា ពីអញហៅប៉ូលីសមកចាប់ឯងដាក់ក្បាលចូលគុកហ៎។ អូយ អញញញក់មែនហេ អញធ្វើឲ្យហឹងមាំតិចមើល កុំមកធ្វើញាក់ញក់ដាក់អញឯណាខេ អីហងឯងប្រុសតើអីហ៎ជា ហើយមកអីចេញពីផ្ទះអញណា ប្រពន្ធអញនៅហ្នឹង អញរកប្រពន្ធអញ អញអស់លុយចាយ អញមកយកលុយពីប្រពន្ធអញហើយ ទៅធ្វើស្អីឯងហ៎ អាបងផ្នែកខ្ទើយ អញខ្ទើយទៅវាមិនតែអាបានថោកទាបដូចហែងទេ មនុស្សប្រុសពេញលក្ខណៈមានប្រពន្ធមានកូន គ្មានសមត្ថភាពសំបីតែទិញទឹកដោះគោឲ្យកូន នៅមួយលាដៃសុំលុយខ្ទើយចាយទៀត ថោកហួស។ ធួយ ឯងក៏មិនល្អជាងអញហ្មងដែរអាជា លុយដែលឯងបានមកថ្ងៃហ្នឹង ក្រែងទៅលក់ខ្លួនឲ្យគេយកលុយមកតែ មិនល្អអីជាងអញហ្មងទេណែ។ អញប្រាប់ឯងឲ្យហើយ អាការងារអញ្ចឹងយកប្រលប់ចាត់គេវាយងាប់ទៅ កុំមកហៅអញ អញអត់ជួយទេ។ ត្រូវហើយ គេវាយអញដោយសារតែអញរកស៊ីចិញ្ចឹមខ្លួនឯង គ្រាន់បើជាអាប្រុសខ្លះថោកលាតដៃសុំលុយខ្ទើយចាយ ហើយនៅមកធ្វើលយទៀត។ អញធុញហើយមែនទេណាជា អញអស់ការអត់ធ្មត់ហ្មងណាជា អូយអូយ អាជា បងអាចបាយ អូយពូ អូនមកចា អូនអូនអូយ ហើយតើបងអញមានរឿងអីហើយឲ្យខ្លួនឯង អាជាតិអាថោកទៀត អាចាំមកទៀត អញអត់ដឹងអីទេវើយ បងអូនឯងមើលខ្លួនឯងចឹង។ អូយជួយបងបងបងជួយបងអើយអូនមកដែរ ជួយបងបងបង ហើយមួយថ្ងៃមកនេះខ្ញុំពិតជាធ្វើឲ្យបងពិបាកច្រើនពេកឯង អើយមិនអីទេ ឲ្យតែឯងនឹងកូនណាមានសុខភាពល្អទៅបានហើយ ឯងសំណាងដែលអាចឆ្លងកាត់រឿងអាក្រក់ទាំងអស់នឹងបាននោះ។ ដោយសារតែខ្ញុំទៅធ្វើឲ្យមកឲ្យអស់លុយច្រើន ហើយត្រូវបងថ្លៃពេទ្យឲ្យទៀត។ មិនអីទេ នេះជាកាតព្វកិច្ចរបស់បងឯង ឯងទៅភ័យស្អី មានបងនៅនឹងហើយ មកក្មួយមើលស្អាតដូចឯងអញ្ចឹង។ ខ្ញុំសុំទោសហ៎បង ខ្ញុំបន្ថែមទុកឲ្យបងឯងទៀតទេ។ អើយសុំទោសស្អី ឯងនិយាយធ្វើចេញមកដូចតែអ្នកដតីអញ្ចឹងហ៎។ ខៃបងគឺជាបងប្រុសរបស់ឯងនោះអីអញ្ចឹង បងប្រុសត្រូវតែការពារប្អូនអញ្ចឹងឯងមកទៅផ្ទះ។ ភាពយន្តជីវិតរឿងជីវិតក្លែងក្លាយ។